បញ្ហាធំមួយដែលអ្នកប្រើប្រាស់ iPhone ទូទៅតែងតែជួបហើយក៏មិនចង់ជួបទៀតដែរនោះគឺតើតើនឹង Apple ID ប្រសិនបើករណីភ្លេច password Apple ID កុំទាន់អាប់អារម្មណ៍ចូលមកវីដេអូនេះដល់ចប់លោកអ្នកនឹងចេះកំណត់នៅ password Apple ID ដោយខ្លួនឯងដូច្នេះដើម្បីកំណត់ password Apple ID ដោយខ្លួនឯងបានយើងចូលទៅកាន់ setting មក OK រួចហើយយើងចូលទៅកាន់ account Apple ID របស់យើងខាងលើគេវាលោតបែបនេះរួចហើយយើងចុចទៅលើពាក្យ password and security ជាបែបនេះមកហើយរងចាំបន្តិចណា OK អញ្ចឹងពេលដែលយើងមកដល់ផ្ទាំងហ្នឹងយើងនឹងឃើញពាក្យថា change password នៅលើគេយើងចុចទៅលើវាតែម្ដងទៅ OK អញ្ចឹងពេលដែលវាលោតមកដល់ផ្ទាំងនេះគឺយើងដាក់ password ទូរស័ព្ទដៃរបស់យើងធម្មតាមក password ដែលយើង lock សោ OK អញ្ចឹងឥឡូវគឺយើងអាចធ្វើការកំណត់ password ថ្មីបានហើយហើយការកំណត់ password ថ្មីហ្នឹងគឺយើងមិនចាំបាច់ដាក់ password ចាស់ឡើងវិញទេគឺយើងដាក់ password ថ្មីយកតែម្ដងខាងលើនិងខាងក្រោមគឺយើងដាក់ដូចគ្នាឧទាហរណ៍ខាងលើយើងដាក់ក្រេ1ក្រេ2ខាងក្រោមយើងក៏ដាក់ក្រេ1ក្រេ2ដែររួចហើយយើងចុចទៅលើពាក្យ change នៅខាងលើណានេះនៅកន្លែងនេះតែប៉ុណ្ណឹងគឺជាការស្រេចហើយ។